នៅចិត្តបង្កើយជ្រលងភ្នំក្រហមមួយនៅខេត្តកំពតមានទេសភាពស្អាតដូចឋានសួគ៌ក្រៅមេឃកំពតគឺជាខេត្តដ៏ពេញនិយមមួយសម្រាប់ភ្ញៀវទេសចរតែងធ្វើដំណើរទៅលេងកំសាន្តកម្រអាខានណាស់មិនថាថ្ងៃចុងសប្តាហ៍ឬថ្ងៃឈប់សម្រាប់ផ្សេងផ្សេងត្បិតអីទឹកដីដ៏សែនមនោរម្យនេះនៅមិនឆ្ងាយប៉ុន្មានពីរាជធានីភ្នំពេញឡើយតំបន់ទេសចរស្អាតស្អាតច្រើនកន្លែងរាប់មិនអស់មានទាំងជ្រោះជ្រងច្រឡងដងអូដងព្រែកព្រៃភ្នំនិងរមណីយដ្ឋានធម្មជាតិជាច្រើនមានស្ទើរតែគ្រប់កន្លែងនៅក្នុងខេត្តមួយនេះជាក់ស្ដែងច្រឡងភ្នំប្រហមគឺជាតំបន់ទេសចរធម្មជាតិ 100% ដែលមានទេសភាពស្អាតក្រៃលែងហុំព័ទ្ធដោយជួរភ្នំយ៉ាងវែងអន្លាយមានព្រៃព្រឹក្សាកូនរុក្ខជាតិតូចធំដុះច្រងច្រាំងព្រមលេចជាទេសភាពពណ៌បៃតងខ្ចីត្រជាក់ភ្នែកគយគន់មិនចិនណាយច្រឡងភ្នំក្រហមលាក់ខ្លួននៀបកណ្ដាលបុប្ផតាមានសភាពស្ងប់ស្ងាត់ខ្យល់អាកាសល្អបរិសុទ្ធប្រហាដោយក្លិនគុណធាកំពុងរីស៊ូស្គីយបង្អួតសម្រស់តាក់ទាញចិត្តទេសចរឲ្យលងស្នេហ៍បានទៅហើយមិនចង់ត្រឡប់វិញលក្ខណៈពិសេសនៅទីនោះយើងអាចឈរពីលើកំពូលកូនភ្នំមើលទៅទេសភាពដែលឆ្ងាយដាច់កន្ទុយភ្នែកស្រូបយកខ្យល់អាកាសល្អបរិសុទ្ធពិសេសចំពោះអ្នកស្រឡាញ់ផ្កាកាន់តែត្រូវចិត្តថែមទៀតព្រោះឋាននៅទីនោះមានដើមផ្កាចម្រុះពណ៌កំពុងរីស្គុស្គីស្រស់ស្រាយស្អាតខ្លាំងណាស់អ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះនៅជ្រលងភ្នំក្រហមក៏មានផ្ទះស្នាក់នៅតាមជម្រាលភ្នំសង់ឡើងយ៉ាងប្រណិតបំផុតសម្រាប់អ្នកចង់ស្នាក់នៅលំហែកាយហើយក៏មានផ្ដល់ជូននូវអាហារឆ្ងាញ់ឆ្ងាញ់គ្រប់ប្រភេទទៀតផងជ្រលងភ្នំក្រហមស្ថិតនៅស្រុកដងតុងមានចម្ងាយប្រមាណ30គីឡូម៉ែត្រពីទីរួមខេត្តកំពតចំពោះភ្ញៀវទេសចរដែលចង់ចូលទស្សនាគឺតម្រូវឲ្យបង់ប្រាក់ម្នាក់2000រៀលនេះជាតំបន់ទេសចរធម្មជាតិដ៏គួរឲ្យចង់គយគន់មួយដែលនៅមិនឆ្ងាយពីរាជធានីភ្នំពេញឡើយ។